บาทสมกรุปหนึ่งจำเรศูปมาบ่มปอนแจงออกนี่บาทที่พังได้ขึ้นส้มดอกสร้างจออัตบอดได้แต่ต้องแต่นั่งปัญหาสกปรกหมกใจจูนปมาบ่มปอนตกเชียจำได้ดังบาคนเลื่องงี้จุยเชียบาปัญหาล้างปอบแผลแผลบาปอบแผลแผลปันใต้บ่มปอนในจุนบอดจังกอดใต้แต่ใจท่าปอบแผลชกายบาจังเนื้อตัวตัวอีอ้อยตานี่คือจะจังเยธาของอ้อยมือชกายแบบนี้แต่จังคือการแบบเปรย์ชกายอ้อยบ่าจังจังจิตจุบาตาแบบเปรย์ชกายที่ก็แบบเปรย์แผ่นในนี่วีมีนบังกอล้างดอยเอาไว้ให้นางเจอพี่บาวีดอยระเบียบหน้าสมตำดาสนับจมวยนางขยมบาแตงอ้อยนี่ปัญหาล้างแบบเปรย์แผ่นในคือเจอโรคฉลองมุ้ยในกระปิงคลังได้สันทัดในขนมตะบอแผ่นในជាទូទៅជំងឺនេះនឹងបាត់ទៅវិញឬជាសះស្បើយឯងឯងនៅក្នុងកំឡុងពេលមិនយូរជាង1ទៅ2សប្តាហ៍ឡើយបាទចែកជំងឺនឹងគឺវាកើតខ្លួនឯងហើយវាជាទៅខ្លួនឯងវិញតាមធម្មជាតិប៉ុន្តែទោះជាយ៉ាងណានៅមានវិធីព្យាបាលបែបធម្មជាតិមួយចំនួនដែលជួយឲ្យជំងឺនេះកាន់តែឆាប់ជាសះស្បើយនិងជួយកាត់បន្ថយការឈឺចាប់បានផងដែរខាងក្រោមនេះwebsite សុខភាពនឹងបង្ហាញអំពីវិធីសាស្ត្របែបធម្មជាតិមួយចំនួនដើម្បីព្យាបាលជំងឺពពែភ្នែកទី1ស្អំកម្ដៅការស្អំកម្ដៅលើពពែភ្នែកឬពពែឆ្កែជួយបង្កើនល្បឿននៃការធ្លាយបែកនិងការហូរខ្ទប់អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែជ្រលក់ក្រណាត់ស្អាតនៅក្នុងដែលមានជាមួយនឹងទឹកក្តៅអ៊ុនៗបាទនៅថាយើងជ្រលក់កណាត់ដែលស្អាតនឹងជាមួយទឹកក្តៅបាទហើយពូតឲ្យស្ងួតសិនសឹមស្អំទៅលើត្របកភ្នែកទុកចោលសម្រាប់រយៈពេល5នាទីឬរហូតដល់អស់កម្ដៅសើមទើបដកចេញជាបាធ្វើការស្អំឲ្យបាន3ទៅ4ដងជាប្រចាំរហូតដល់ធ្លីខ្ទប់ទី2តែបៃតងអ្វីដែលអ្នកត្រូវធ្វើគឺឆុងតែនៅក្នុងទឹកក្តៅអ៊ុនអ៊ុនបន្ទាប់មកជ្រលក់ក្រណាត់ស្អាតចូលហើយពូតឲ្យស្ងួតទឹកខ្លះសិនសឹមដាក់ស្អំលើត្របកភ្នែកសម្រាប់រយៈពេល5នាទីអនុវត្តសាឡើងវិញឲ្យបានច្រើនដងរៀងរាល់ថ្ងៃរហូតដល់ខ្ទប់ធ្លាយចេញអស់ទី3រមៀតរមៀតផ្ទុកសារធាតុប្រឆាំងនឹងការរលាកដូច្នេះហើយទើបការប្រើប្រាស់វាដើម្បីជូតលាងសម្អាតត្របកភ្នែកដែលទទួលរងផលប៉ះពាល់អាចជួយឲ្យជាសះស្បើយបានអ្វីដែលអ្នកត្រូវធ្វើគឺដាំទឹក2ពែងនៅក្នុងឆ្នាំងរួចបន្ថែមរមៀតមួយស្លាបព្រាបាយចូលទុកឲ្យវាចុះត្រជាក់សិនបន្តិចសឹមយកស្បៃក្រណាត់ស្អាតមកច្រោះហើយប្រើប្រាស់ទឹករមៀតកំចាត់មេរោគលើត្របកភ្នែកអ្នកក៏គួរទទួលទានអាហាររលាយជាមួយនឹងរមៀតផងដែរដើម្បីឲ្យឆាប់ជាខាងក្នុងទី4ប្រទាលកន្ទុយក្រពើអ្វីដែលអ្នកត្រូវធ្វើគឺយកសាច់ប្រទាលកន្ទុយក្រពើបិទលើពពែភ្នែកនិងទុកចោលសម្រាប់រយៈពេល20នាទីសិនសឹមលាងសម្អាតចេញជាមួយនឹងទឹកធម្មតាសាច់ប្រទាលកន្ទុយក្រពើជួយសម្លាប់បាក់តេរីការពារការឆ្លងមេរោគកាត់បន្ថយការរលាកនិងជួយឲ្យសាប់ឆាប់ជាសះស្បើយទី5ទឹកខ្មេះផ្លែប៉ោមមានលក្ខណៈសម្បត្តិប្រឆាំងការរលាកនិងប្រឆាំងបាក់តេរីដែលសម្រាប់ព្យាបាលបញ្ហានៅលើពពែភ្នែកអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលីទឹកខ្មេះផ្លែប៉ោមធម្មជាតិ2ស្លាបព្រាកាហ្វេចូលទៅក្នុងទឹកក្តៅ1ពែងកោឲ្យសពសឹមប្រើប្រាស់ដុំសម្លៃជ្រលក់នៅក្នុងទឹកលបាយនេះហើយលាយផ្ដិតថ្នមថ្នមទៅលើពពែភ្នែកសម្រាប់រយៈពេល1នាទីអនុវត្តឲ្យបាន3ដងក្នុង1ថ្ងៃសម្រាប់រយៈពេល2ទៅ3ថ្ងៃទី6ទឹកស្អាតគន្លឹះដ៏សំខាន់បំផុតមួយដើម្បីពន្លឿនការជាសះស្បើយនៃបញ្ហាឡើងពពែភ្នែកគឺត្រូវរក្សាអនាម័យភ្នែកជាប់ជានិច្ចលាងសម្អាតភ្នែកជាមួយនឹងទឹកស្អាតឲ្យបានយ៉ាងហោចណាស់5ទៅ6ដងក្នុង1ថ្ងៃជាប្រចាំកុំភ្លេចលាងសម្អាតដៃឲ្យស្អាតសិនផងបាទមានន័យថាមុននឹងយើងប៉ះពាល់ភ្នែកយើងគឺត្រូវតែដៃយើងគឺត្រូវតែស្អាតផងដែរសំគាល់កុំចាក់ឬច្របាច់ខ្ទុះនៃពពែភ្នែកឲ្យសោះជៀសវាងបញ្ហាឆ្លងមេរោគហើយក៏កុំស្ទាក់ស្ទើរនឹងការជួបជាមួយនឹងគ្រូពេទ្យប្រសិនបើអាការៈមិនធូរស្រាលឬពពែភ្នែកនេះប៉ះពាល់ដល់ការមើលឃើញរបស់អ្នក
รือเวียมันปรอมบัตเตอร์วิ่งในขนมระยะเปลยูเจียงมุ้ยเตปีสัปดาบาสมันชอบเนื้ออัตบอดในตาตำนานซึ่งส่งบอมป์โอนช่วย subscribe จมพูบอมป์โอนได้มันตอนบานช่วย subscribe บาสมกุลส่งกรุบเลีย